ព្រះចៅកាន់ឌីស្ដូបនៅក្រុងពេរៀនសីព្រះចៅកាន់ឌីស្ដូបក្រុងពេរៀនសីគឺជាកន្លែងដែលព្រះពុទ្ធអង្គជួបបញ្ចវគិយៈដំបូងទីនេះមានព្រះចេតិយធំមួយគួរឲ្យអស្ចារ្យណាស់ធ្វើអំពីឥដ្ឋក្នុងចន្លោះពុទ្ធសតវត្សទី4ដល់ទី5ទីនេះនៅខាងជើងភាគខាងកើតនៃក្រុងពេរៀនសីនឹងមានចម្ងាយ13គីឡូម៉ែត្រពីទីក្រុងកាលព្រះសម្មាសម្ពុទ្ធទើបបានត្រាស់ដឹងដំបូងព្រំបានរតនីសូមឲ្យព្រះអង្គសម្ដែងធម៌ទ្រង់បានពិចារណាដល់អាឡារតបោះនិងឧតកតបោះតែតបោះទាំងនោះបានស្លាប់ទៅហើយទើបទ្រង់នឹករលឹកដល់អិស័យទាំង5គឺកោនដញ្ញៈវបៈភត្តយៈមហានាមៈនិងអសិជិដែលធ្លាប់បំរើព្រះអង្គហើយបានស្ដេចយាងមកពីឧរុវេលាសេនានិគមពុទ្ធគយាយាងដោយព្រះបាទអស់18យោជន៍ទ្រង់បានមកដល់ព្រៃអិសិបតនៈនិគតិយវ័នជិតក្រុងពារាណសីនៅថ្ងៃ15កើតខែអាសាឍឆ្នាំរកាតែកាលនោះអិសីទាំង5នោះមិនជឿថាព្រះអង្គបានត្រាស់ជាព្រះសម្មាសម្ពុទ្ធទេព្រះអង្គពន្យល់ជាច្រើនដងទើបអិសីទាំងនោះជឿហើយព្រះអង្គបានសម្ដែងព្រះធម្មចក្រកប្បវត្តនសូត្រនៅកន្លែងភមេខស្ដោបគឺសារណាតដែលកន្លែងនោះនៅជិតព្រះចៅកណ្ឌីស្ដោបធម្មេខស្ដោបគឺជាអចលចេតិយនៅក្នុងអិសិបតនៈមិគទាយវ័នក្បែរក្រុងពារាណសីកសាងក្នុងសម័យព្រះបាទធម្មាសោកហើយត្រូវបានជួសជុលបន្តបន្ទាប់មកស្ដូបនេះមានកម្ពស់42.6ម៉ែត្រនិងវិជ្ជមាត្រក្រោម33.53ម៉ែត្រវិជ្ជមាត្រលើ28.5ម៉ែត្រប្រវែងជុំវិញ90ម៉ែត្រមុនសម័យពុទ្ធកាលទីនេះឈ្មោះអិសិបតនៈនិគតិយវ័នមានព្រះបច្ចេកពុទ្ធជាច្រើនអង្គធ្លាប់បានគង់នៅទីនេះព្រះសក្យមុនីសព្វពញ្ញពុទ្ធទ្រង់បានសម្ដែងធម្មចក្រកប្បវត្តនសូត្រជាបឋមទេសនារបស់ព្រះអង្គនាអិសិបតនៈនិគតិយវ័នជិតក្រុងពារាណសីប្រោះបញ្ចវគិយភិក្ខុគ្រានោះព្រះអញ្ញាកោនដញ្ញៈបានសម្រេចសោតាបត្តិផលមុនគេបន្ទាប់មកទេវតានិងព្រហ្ម18កោនបានសម្រេចគុណធម៌សូមអនុមោទនីអនុមោទនីភមេខស្ដោបអចលចេតដីនៅក្រុងពារាណសីព្រៃអិសិបតនៈមិគទាយវ័នកន្លែងព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គសម្ដែងធម្មចក្រកប្បវត្តនសូត្រសូមអនុមោទនីអិទាំងខោបណ្ណភ័យខវេទុក្ខនិរោធគាមិនីបដិបទាអរិយសច្ចំអយមេអរិយោអដ្ឋង្គិកោមិគោសៃយថៃទាំងសម្មាទិដ្ឋិសម្មាសង្កប្បោសម្មាវាចាសម្មាកម្មន្តោសម្មាអាជីវោសម្មាវាយាមោសម្មាសតិសម្មាសមាធិមនិរភិក្ខុទាំងឡាយអដ្ឋង្គិកមៈដ៏ប្រសើរនេះឯងដូចម្តេចខ្លះគឺប្រាជ្ញាយល់ឃើញត្រូវសេចក្តីត្រេះរិះ
Please subscribe YouTube channel Pisith Po, Atay Sasha, Po Pisith, and like or follow Facebook page, Atay Sasha, Po Pisith.